ក្នុងដំណំនំសេដ្ឋកិច្ចពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកហើយនិងវៀតណាមនៅប្រមាណឆ្នាំចុងក្រោយនេះវាហាក់បីដូចជាមានសកម្មភាពប៉ះពាល់បើកាន់តែខ្លាំងឡើងខ្លាំងឡើងមែនទែនຕົວយ៉ាងមានតំណាងក្រុមហ៊ុនអាមេរិកបាទធំធំជាច្រើនបាទរួមបាទទាំងក្រុមហ៊ុនបាទក្រណ Netflix និងក្រុមហ៊ុន Boeing កំពុងមានវត្តមាននៅក្នុងប្រទេសវៀតណាមបាទសัปดาห์នេះដើម្បីស្វែងរកឱកាសទីផ្សារនិងវិនិយោគនៅក្នុងប្រទេសវៀតណាម បដ្ឋបាបដ្ឋថាប្រទេសតំបន់អាស៊ីអាគ្នេយ៍មួយនេះបច្ចុប្បន្ននេះកំពុងខ្លាយទៅជាទិដៅវិនិយោគដ៏សំខាន់មួយសម្រាប់មហាជាជំនួសប្រទេសចិនកណះដែលមហាអមរិចហើយនឹងចិនកំពុងតែប្រឈមមុខដាក់គ្នាកាន់តែខ្លាំងឡើងទាំងក្នុងសង្គ្រាមពាណិជ្ជកម្ម សង្គ្រាមបច្ច័យវិជាហើយនិងសង្គ្រាមបភូមិសាស្រ្តនយោបាយផងដែរបណ្ដាញទ្រតូបាស៊ីនហ្នឹងបានរៀបការថាក្រោមការសម្របសម្រួលដោយក្រមព្រឹក្សាធុរកិច្ចអាស៊ីអเมริกาនយោបាយប្រតិបត្តិជាន់ខ្ពស់មក2ក្រុមហ៊ុនយៈយៈមួយចំនួនបាទមក2បាក្រោមហ៊ុនយៈយៈចំនួន52ហ្នឹងបាទមក2បាកថាប្រទេសមហាអំណាចសេដ្ឋកិច្ចនិងយោធាលេខ1លើโลกមួយនេះ កំពុងចូលរួមបកថាបេសកកម្មស្វ័យយល់អាចិវកម្មដល់ធំបំផុតមិនធ្លាប់មានមួយរៀបចំឡើងក្នុងក្តីសង្ឃឹមថានឹងជំរុញពិភតកម្មសេដ្ឋកិច្ចរបស់ពួកគេបន្ថែមទៀតនៅក្នុងតំបន់ក្រោយជួបបញ្ហាជំរងចម្រាស់បាជាច្រើនជាមួយនឹងប្រទេសចិនបាលោកឃិតបាអូសុសដែលជាឯកអគ្គរដ្ឋទូតអាហារ៉ាមិចបាប្រចាំនៅប្រទេសវៀតណាមហ្នឹងបានអាងថានេះគឺជាដំណើរសិក្សាស្វ័យយល់ពីបារិយាកាសវិញយោគនៅវៀតណាម ប៉ុន្តែលោកមិនបានបង្ហើបថាក្រុមហ៊ុនដែលមកនោះជាក្រុមហ៊ុនអ្វីខ្លះនោះឡើយប៉ុន្តែតាមសេចក្តីរាយការណ៍ពីក្រុមហ៊ុនបាទពីខាងក្រុមហ៊ុនបាទគឺក្រុមហ៊ុន Boeing និងក្រុមហ៊ុនបាទ Netflix បានបញ្ជាក់ថាពួកគេពិតជាបានຈັດណែនតំណែងឲ្យចូលរួមនៅក្នុងកម្មវិធីបែបស្វែងរកការវិនិយោគនៅក្នុងប្រទេសវៀតណាមពិតមែនបាទ តំណាងក្រុមហ៊ុន Boeing ប្រចាំតំបន់អាស៊ីគ ਨੇ នឹងជានាយកគ្រប់គ្រងសម្រាប់ប្រទេសវៀតណាមកំពុងតំណាងឲ្យក្រុមហ៊ុនអាកាសយានយ៍របស់អាមេរិកមួយនេះរំពឹងថានឹងជួបជាមួយនឹងរដ្ឋមន្ត្រីរដ្ឋាភិបាលវៀតណាមដោយផ្តោតលើភាពជាដៃគូដែលកំពុងកើនឡើងរបស់ក្រុមហ៊ុន Boeing ជាមួយនឹងវៀតណាមនិងវិធីពង្រឹងបកការសមត្ថភាពអាកាសយានយ៍ក្នុងការពីចិត្តរបស់ប្រទេសវៀតណាមក្បែរខាងកម្ពុជាយើងមួយនេះដែរ បាសិករៃថានការរបស់ក្រុមហ៊ុននេះបាននិយាយថាក្រុមហ៊ុន Wing បាននឹងកំពុងបាទអភិវឌ្ឍបាទក្រារវតមានរបស់ខ្លួនបាទនៅក្នុងប្រទេសវៀតណាមដោយក្រងដាក់ទុនលើការកសាងសមត្ថភាពក្នុងស្រុកនិងសហការបាទជាមួយអង្គភាពវៀតណាមលើផ្នែកផលិតកម្មហេដ្ឋារចនាសម្ព័ន្ធសេវាកម្មបាទក្រារវិស្វកម្មសុវត្ថិភាពអាកាសយានបាទនិរន្តរភាពការស្រាវជ្រាវ និងបច្ចេកវិទ្យារបស់ការបន្តមិនដាល់និងការអភិវឌ្ឍជំនាញជាដើមបាទដោយឡែកក្រុមហ៊ុនបាទ Netflix បានបដិសេធមិនធ្វើការអត្ថាធិប្បាយបន្តតែតាមបកគលដែលដឹងពីបញ្ហានេះបានបញ្ជាក់ថាក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយយកអាមេរិកមួយនេះក៏កំពុងពិនិត្យមើលរបៀបនៃការអនុវត្តតាមបទបញ្ញត្តិថ្មីដែលតម្រូវមកឲ្យក្រុមហ៊ុនប្រព័ន្ធផ្សព្វផ្សាយក្រៅប្រទេសចុះឈ្មោះសំអាងបានអាជីវកម្មពីរប្រទេសវៀតណាម ដើម្បីផ្ដល់សេវាផ្សាយនៅទីនោះបាទ